សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំទៀតហើយថ្ងៃនេះខ្ញុំមានមុខម្ហូបបែបស្រុកស្រែរបស់យើងមួយមុខនោះគឺសម្លរណ្ដងខួក្ដាមបងប្អូនចង់ដឹងថាខ្ញុំស្លរណ្ដងខួក្ដាមបែបណាឲ្យមានរសជាតិឆ្ងាញ់តោះទៅមើលពីរបៀបចម្អិនរបស់ខ្ញុំទាំងអស់គ្នាសួស្តីបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមបុកក្ដាមរបស់យើងដើម្បីយើងយកទៅទឹកឲ្យបងប្អូនចូលទៅធ្វើខួណ្ដងជាមួយគ្នាចំពោះក្តាមយើងបុកឲ្យម៉ដ្ឋហើយយើងពូតយកទឹកបងប្អូនឥឡូវម៉ដ្ឋហើយបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមដួសចេញហើយយើងលាយទឹកដើម្បីយកតែសាច់ក្តាមទៅបងប្អូនយើងអត់យកកាកទេបងប្អូនពេលហើយយើងដាក់ទឹកចូលអញ្ចឹងមកហើយយើងជ្រុំបែបហ្នឹងមកយើងត្រងបងប្អូនត្រងយកតែសាច់ក្តាមយើងអត់យកដោយកាកក្តាមទេចំពោះក្តាមនេះខ្ញុំត្រង2ដងបងប្អូនបើសិនជាយើងត្រងតែម្ដងវាអត់អស់សាច់ទេបងប្អូនវាខាប់ល្អអញ្ចឹងយើងត្រង2ដងបងប្អូនចំពោះសឡបែបនេះយើងដាំទឹកទុកបន្តិចសិនអញ្ចឹងមកឥឡូវទឹកខ្ញុំពុះហើយខ្ញុំចាប់ផ្ដើមជ្រុំប្រហុករបស់យើងចូលប្រភេទសម្លខ្មែរយើងអត់សូវចោលប្រហុកទេបងប្អូនយើងជ្រុំប្រហុកអញ្ចឹងមកមានក្លិនឈ្ងុយមែនទែនក្លិនឈ្ងុយហើយធ្វើឲ្យសម្លមួយមុខនេះមានរសជាតិឆ្ងាញ់ប្រហុកបងប្អូនប្រើប្រហុកប្រភេទអីក៏បានដែរតាមដែលបងប្អូនមាននៅគៀនខ្លួនក្បែរផ្ទះហើយយើងជ្រុំយកតែសាច់ទេបងប្អូនចំពោះប្រហុកណាឥឡូវខ្ញុំចាប់ផ្ដើមបង់ស្លឹកគ្រៃចូលខ្ញុំប្រើស្លឹកសុទ្ធបងប្អូនខ្ទឹមសខ្ញុំប្រើល្មៀតបន្តិចដែររមៀតនេះយើងដាក់យកក្លិនបន្តិចទៅហើយបន្តមកទៀតយើងប្រើខ្ជាយបន្តិចបន្តពីនឹងទៀតខ្ញុំបន្ថែមជាមួយនឹងខ្យងហើយនឹងតាគៀបក្តាមបងប្អូនយើងដាក់ហើយមកដើម្បីឲ្យឆ្អិនណាខ្ញុំដាក់កាពើឲ្យដែរបងប្អូនបន្តមកទៀតចាំខ្ញុំដាក់ណងតាមក្រោយហើយយើងដាក់ទឹកខួក្តាមមកគឺជាការស្រេចខ្ញុំបតំដាក់គ្រឿងផ្សំផ្សេងៗទេបងប្អូនខ្ញុំដាក់តែប៉ុណ្្នឹងសិនទៅពេលដែលទឹកសឡយើងពុះខ្ញុំបន្ថែមជាមួយនឹងស្ករអំបិលប៊ីចេងបន្ថែមពីលើនឹងទៀតបងប្អូនឃើញថាសឡពុះបានល្អហើយអញ្ចឹងហើយខ្ញុំចាប់ដើមថែមគ្រឿងខ្ញុំដាក់អំបិលបន្តិចសិនប៊ីចេងម្សៅស៊ុបស្ករសបើសិនជាបងប្អូនអត់ញ៉ាំស្ករទេមិនបាច់ដាក់ទេប៉ុន្តែសឡបែបនេះត្រូវការរៀងមានរសជាតិរៀងផ្អែមបន្តិចបានមានរសជាតិឆ្ងាញ់បន្ទាប់ពីដាក់គ្រឿងរួចហើយខ្ញុំដាក់ណ្ដងចូលហើយចំពោះណ្ដងថ្ងៃនេះខ្ញុំចិត្តរៀងធំធំដែរបងប្អូនយើងចិត្តរៀងធំធំបែបហ្នឹងទៅណ្ដងរបស់យើងអត់រលួយទេបងប្អូនបងប្អូននៅពេលដែលយើងដាក់ណ្ដងចូលអញ្ចឹងហើយខ្ញុំបន្ថែមជាមួយនឹងខួក្ដាមយើងចូលឲ្យហើយយើងធ្វើបែបនេះដើម្បីកុំឲ្យណ្ដងយើងរលួយខ្លាំងបងប្អូនអញ្ចឹងយើងដាក់ខួក្ដាមយើងចូលអញ្ចឹងមករួចហើយយើងគ្របទុកឲ្យពុះសិនគ្របទុកឲ្យពុះហើយយើងភ្លក់មើលរសជាតិបើសិនជាល្មមហើយយើងអាចញ៉ាំបានហើយបងប្អូនអានហើយបងប្អូនសឡប្រហើរនំងខួក្ដាមរបស់យើងទំនងមែននិយាយពីក្លិនវិញដល់ឈ្ងុយតែអត់តាន់ឈ្ងុយខ្លាំងណាបងប្អូនអត់ព្រោះអត់តាន់មានរបស់ពិសេសចាំក្រោយមកទៀតខ្ញុំស្រង់ស្លឹកគ្រៃចោលបន្តិចសិនចាំថែមម្អមចាំក្រោយបន្តិចទៀតឥឡូវនេះខ្ញុំចាប់ផ្ដើមបង់ម្អមហើយនឹងម្ទេសយើងចូលសឡមួយមុខនេះត្រូវគ្នាមែនទែនបងប្អូនជាមួយនឹងម្អមដាក់ម្អមចូលទៅក្លិនឈ្ងុយប្រហើរតែម្ដងឥឡូវឆ្អិនហើយបងប្អូនសឡប្រហើរណ្ដងខួក្ដាមរបស់ខ្ញុំឆ្អិនហើយខ្ញុំចាប់ផ្ដើមបិទភ្លើងណាបងប្អូន
ឈ្ងុយខ្លាំងមែនទែនបងប្អូនបងប្អូនណាខ្លះធ្លាប់ទៅចាប់ក្តាមនៅវាលស្រែហើយនៅតាមគុំស្រូវហើយត្រូវបានក្តាមគៀបដៃគៀបអីចឹងណាកាលពីក្មេងញោសាមែនទែនបងប្អូនឲ្យនិយាយពីឲ្យតែមេឃភ្លៀងម្ដងម្ដងហ្នឹងគឺថាចូលចិត្តណាស់ទៅដើររកក្តាមរកខ្យងអីចឹងនៅតាមវាលស្រែសบายម្យ៉ាងដែរហើយយកមកធ្វើម្ហូបញ៉ាំក៏មានរសជាតិឆ្ងាញ់ទៀតផងស្លសឡបែបនេះនឹកឃើញកាលពីក្មេងតាមយើងថ្ងៃនេះល្អមែនទែនបងប្អូននិយាយពីតាគៀបវិញឡើងធំធំតែម្ដងបងប្អូនណាខ្លះចូលចិត្តញ៉ាំសម្លបែបស្រែស្រែបែបនេះសម្លបែបសាមញ្ញប៉ុន្តែមានរសជាតិឆ្ងាញ់ធ្វើឲ្យញ៉ាំបាយបានច្រើនឈ្ងុយមែនទែនបងប្អូនប្រហែលខ្លាំងម្អមកគឺថាឃ្លានតែម្ដងបងប្អូនស្លសម្លមួយមុខនេះបើនិយាយកាលពីក្មេងវិញគឺថាចូលចិត្តបំផុតដើរចាប់ក្តាមចាប់ខ្ចងហើយយកមកស្លញ៉ាំឈ្ងុយមែនទែនឆ្ងាញ់មែនទែនបងប្អូនឡើងផ្អែមផ្អែមពីណងហើយមានរសជាតិឆ្ងាញ់ពីខួរក្តាមរបស់យើងដាក់ម្ទេសញិចហិលហិលចេះមកញ៉ាំបាយអស់ទាំងចានអត់ដឹងខ្លួនទេណាបងប្អូនអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបងប្អូនកុំភ្លេចជួយ Like Share Comment ឲ្យបានច្រើនច្រើនផងណា